បាទសួស្តីបងប្អូនអរគ្នាបាទនៅក្នុងវីដេអូនេះបាទខ្ញុំនឹងធ្វើការ review បាទទៅកាន់បងប្អូនអរគ្នាពី app KIMHOURNG បាទដោយសារតែមានបងប្អូនច្រើនដែរគាត់បានឆាតសួរខ្ញុំគាត់ថាតើ app មួយនេះយើងនៅអាចរកលុយបានដែរឬក៏អត់ហើយក៏យើងធ្វើការដកលុយបានដែរឬក៏អត់បាទអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំនឹងធ្វើការបញ្ជាក់ទៅកាន់បងប្អូនអរគ្នាតែម្ដងហើយខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនដែលគាត់មិនអាចធ្វើការដកលុយបានជាមួយនឹង app KIMHOURNG នេះណាបាទអញ្ចឹងខ្ញុំនឹងបញ្ជាក់នៅក្នុងវីដេអូនេះបាទអញ្ចឹងសម្រាប់ពីរបៀបនៃការចុះឈ្មោះខ្ញុំមិនធ្វើការបង្ហាញនៅក្នុងវីដេអូនេះទេបាទប៉ុន្តែខ្ញុំបានធ្វើការដាក់ link នៅខាងក្រោមវីដេអូអញ្ចឹងបើសិនជាបងប្អូនអរគ្នាមានបំណងចង់លេងជាមួយនឹង app មួយនេះបងប្អូនអរគ្នាក៏អាចធ្វើការមើលបាននៅរបៀបនៃការចុះឈ្មោះនៅខាងក្រោមវីដេអូនេះគឺខ្ញុំបានដាក់ link តែម្ដងអូខេអញ្ចឹងបងប្អូនអរគ្នាអញ្ចឹងការរកលុយជាមួយនឹង app មួយនេះខ្ញុំសូមបញ្ជាក់នេះសិនគឺបងប្អូនអរគ្នាអាចធ្វើការដាក់លេខកូដអ្នកណែនាំគឺបងប្អូនអរគ្នានឹងទទួលបាន$1អញ្ចឹងបន្ទាប់ពីដាក់លេខកូដអ្នកណែនាំរួចហើយគឺបងប្អូនអរគ្នាគ្រាន់តែធ្វើការបើកប្រអប់គឺយើងទទួលបាន$1ទៀតអញ្ចឹងយើងទទួលបាន$2ភ្លាមតែម្ដងបាទបន្ទាប់ពីបងប្អូនអរគ្នានឹងធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះអូខេហើយឥឡូវខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀបនៃការលេងសិនបាទដើម្បីទទួលបានចំនួនលុយណាចំនួនកាក់អញ្ចឹងយើងចូលកន្លែង play វីដេអូនេះបងប្អូនគ្នាយើងគ្រាន់តែធ្វើការមើលនៅវីដេអូជាលក្ខណៈ clip ខ្លីៗអញ្ចឹងណាបាទគឺវានឹងចំណុចដើរលឿងចែកពណ៌លឿងហ្នឹងគឺវានឹងដើរដល់ទៅនេះគឺវាមានកាដូមួយដើម្បីលោតចូលមកក្នុងចំណុចប្រអប់នេះក្នុងប្រអប់ហ្នឹងគឺវាឲ្យបងប្អូនគ្នាធ្វើការចុចដើម្បីបើកប្រអប់ហ្នឹងទទួលបាននៅរង្វាន់ណាបាទទទួលបានរង្វាន់បាទហ្នឹងទី1អូខេអញ្ចឹងឥឡូវយើងចូលមកចំណុចនេះវិញបាទចំណុច reward ហ្នឹងហើយបងប្អូនគ្នានឹងទទួលបាន$1ភ្លាមបន្ទាប់ពីបងប្អូនគ្នាបំពេញលេខកូដអ្នកណែនាំអញ្ចឹងយើងចូល reward បងប្អូនគ្នាចុចលើពាក្យ redeem ហើយនេះគឺជាកន្លែងដែលយើងត្រូវធ្វើការបំពេញនៅលេខកូដអ្នកណែនាំអញ្ចឹងបងប្អូនគ្នាបំពេញលេខកូដរបស់ខ្ញុំដែលដាក់នៅលើអេក្រង់នេះមកឬក៏បងប្អូនគ្នាអាចធ្វើការបំពេញលេខកូដរបស់មិត្តភ័ក្តិរបស់បងប្អូនគ្នាក៏បានដែរបាទគ្រាន់តែយើងធ្វើការបំពេញបន្ទាប់មកយើងចុចនៅលើពាក្យ resend code នេះមកគឺយើងនឹងទទួលបានទឹកប្រាក់ចំនួន$1ភ្លាមអូខេអញ្ចឹងបន្ទាប់មកគឺវានឹងឲ្យបងប្អូនគ្នាធ្វើការបើកប្រអប់មួយបាទគឺនេះប្រអប់$1នេះយើងនឹងទទួលបានទឹកប្រាក់$1ទៀតអញ្ចឹងសរុបគឺយើងទទួលបាន$2តែម្ដងអូខេអញ្ចឹងឥឡូវយើងចូលមកពីរបៀបនៃការរកលុយមួយទៀតបាទនេះនៅក្នុងចំណុចនេះបាទហើយបន្ទាប់មកបងប្អូនគ្នាអាចធ្វើការបង្វិលនៅត្រង់ចំណុចនេះណាបាទគឺយើងបង្វិលដើម្បីយកយើងចុចលើនឹងមកបាទយើងចុចលើ spin បាទ spin មកបាទនៅពេលដែលបងប្អូនគ្នាចុច spin មកវាលោតចំត្រង់ចំណុចណាគឺយើងទទួលបានចំណុចហ្នឹងហើយអញ្ចឹងយើងចុចលើពាក្យ confirm មកបាទអាហ្នឹងគឺវាលោតមកបើសិនគ្រប់5គឺវាពេញហើយណាបងប្អូនគ្នាអូខេអញ្ចឹងបងប្អូនគ្នាបាទនេះគឺជារបៀបនៃការរកលុយហើយយើងអាចធ្វើការណែនាំមិត្តភ័ក្តិបន្ថែមទៅហើយសម្រាប់កន្លែងដាក់លេខកូដបាទកន្លែង redeem នេះគឺខ្ញុំសូមបញ្ជាក់ដែរដោយសារមានបងប្អូនខ្លះក៏គាត់នៅតែសួរខ្ញុំអញ្ចឹងណាបាទគាត់សួរថាតើនៅកន្លែងនេះគឺយើងដាក់លេខកូដបានប្រមាណដងបាទគឺយើងដាក់បានតែម្ដងទេបាទគឺវាលោតមកអញ្ចឹងដដែលមែនតែគ្រាន់ថាបងប្អូនគ្នាគឺដាក់បានតែម្ដងតែប៉ុណ្ណោះបាទអត់អាចដាក់បានច្រើនដងទេអូខេអញ្ចឹងយើងថយចេញមកវិញមកបាទសម្រាប់បងប្អូនគ្នាដែលធ្វើការដកលុយមិនបានបងប្អូនគ្នាអាចចូលមកកន្លែងនេះវិញបាទចូលកន្លែងមីហើយបងប្អូនគ្នាធ្វើការ scroll ឡើងមកលើមកបងប្អូនគ្នានឹងឃើញ support បាទយើងចុច support មកបងប្អូនគ្នាធ្វើការបំពេញ email បាទ email របស់ PayPal របស់យើងណា email PayPal របស់យើងឥឡូវខ្ញុំសូមធ្វើការបំពេញដើម្បីបង្ហាញទៅកាន់បងប្អូនគ្នាតែម្ដងបាទឥឡូវខ្ញុំសូមបំពេញវាបន្តិចសិនបាទបន្ទាប់ពីបងប្អូនគ្នាធ្វើការបំពេញបាទនៅ email PayPal ដែលយើងធ្វើការដកលុយជាមួយនឹងកម្មវិធី KIMHOURNG នេះហើយបងប្អូនគ្នាគ្រាន់តែចុចលើពាក្យ confirm មកបាទចុចលើ confirm បាទបន្ទាប់ពីបងប្អូនគ្នាចុចលើ confirm គឺវានឹងផ្ញើសារបាទចំនួន4ខ្ទង់ទៅក្នុង email PayPal របស់បងប្អូនគ្នាបាទអញ្ចឹងយើងត្រូវយក email ហ្នឹងមកបាទឥឡូវខ្ញុំសូមមកបញ្ចូលនៅ email ហ្នឹងទីសិនបាទឥឡូវយើងបានធ្វើការនេះរួចហើយអញ្ចឹងយើងអាចចូលនៅក្នុង support ហ្នឹងម្ដងទៀតមកបាទនៅពេលដែលយើងចូលទៅ support មកគឺវានឹងបង្ហាញទម្រង់ដែលឲ្យបងប្អូនអរគ្នាហ្នឹងបាទធ្វើការ support ទៅខាងក្រុមហ៊ុនតែម្ដងថាតើយើងមានបញ្ហាអីជាមួយនឹងកម្មវិធី KIMHOURNG នេះណា
បាទនៅពេលដែលបងប្អូនអ្នកគ្នាចុចនៅលើពាក្យ support ហ្នឹងមកគឺវានឹងបង្ហាញទម្រង់ដែលបងប្អូនអ្នកគ្នាហ្នឹងបាទត្រូវធ្វើការ support បាទធ្វើការសួរទៅខាងក្រុមហ៊ុនហ្នឹងណាបាទគឺបងប្អូនអ្នកគ្នាអាចមើលនៅតាមនឹងបានហើយសម្រាប់បងប្អូនដែលធ្វើការដកលុយមិនកើតបងប្អូនអ្នកគ្នាអាចមើលនៅត្រង់ចំណុចនេះគឺវាមានមួយបាទអាចមានចំណុចមួយដែលឲ្យបងប្អូនអ្នកគ្នាត្រូវធ្វើការសួរទៅគេណាបាទដល់បងប្អូនអ្នកគ្នានេះគឺ about បាទ cash withdraw អូខេអញ្ចឹងត្រង់ចំណុចនេះគឺជាកន្លែងដែលបងប្អូនអ្នកគ្នាត្រូវធ្វើការ support ទៅខាងក្រុមហ៊ុនថាមូលហេតុអីយើងធ្វើការដកលុយមិនបានណានៅពេលដែលបងប្អូនអ្នកគ្នាចុចនៅលើចំណុចណាមួយបាទនៅចុចនៅលើចំណុចណាមួយនេះដូចជា PayPal field នេះយើងអាចចូលនៅត្រង់ចំណុចហ្នឹងក៏បានមូលហេតុអីយើងធ្វើការដកលុយមិនបានអីហ្នឹងគឺបងប្អូនអ្នកគ្នាចូលមកត្រង់ចំណុចហ្នឹងមកបន្តមកយើងចុចលើកន្លែងសញ្ញារូបប៊ិចបាទហើយបន្ទាប់មកបងប្អូនអ្នកគ្នាសរសេរមកបាទសួរទៅខាង support ទៅខាងក្រុមហ៊ុនណាសួរទៅខាងក្រុមហ៊ុនថាតើមូលហេតុអីយើងដកលុយមិនបានអីមិនបានហ្នឹងគឺយើងអាចសរសេរមកត្រង់ចំណុចនេះគឺយើងសួរទៅគេទៅឬក៏បងប្អូនអ្នកគ្នាត្រូវធ្វើការ screenshot បាទ screenshot កន្លែងដែលយើងដកលុយមិនបានពីថ្ងៃទីប្រហែលដល់ថ្ងៃទីប្រហែលដកលុយមិនបានហ្នឹងគឺយើងអាចចូលមកកន្លែងចំណុចនេះបាទចុចលើហ្នឹងមកហើយបន្ទាប់មកយើងធ្វើការជ្រើសរើសបាទជ្រើសរើសរូបណាមួយដែលបងប្អូនអ្នកគ្នាចង់ធ្វើការសួរទៅគេណាយើងចុចត្រង់ចំណុចហ្នឹងបន្ទាប់មកបងប្អូនអ្នកគ្នានេះនៅត្រង់ចំណុចនេះវានឹងលោតពណ៌យើងដូចជា Q ទៅជ័យហើយបាទយើងធ្វើការ send ទៅខាងគេទៅប៉ុន្តែខ្ញុំសូមបញ្ជាក់ដែរគឺយើងត្រូវសរសេរជាភាសាអង់គ្លេសបើសិនជាបងប្អូនអ្នកគ្នាមិនចេះជាភាសាអង់គ្លេសទេបងប្អូនអ្នកគ្នាអាចធ្វើការ translate បាទអាចធ្វើការបកប្រែតាមលក្ខណៈ translate ណាយើងអាចសួរគេទៅណាអូខេឥឡូវខ្ញុំនឹងបង្ហាញចំនួនទឹកប្រាក់ដែលខ្ញុំបានរកបានជាមួយនឹងកម្មវិធី KlickClap នេះបាទអញ្ចឹងត្រង់ចំណុចនេះបាទហើយចុចកន្លែងនេះបាទនេះបងប្អូនគ្នាបាទចំនួនទឹកប្រាក់ដែលខ្ញុំបានដកជាមួយនឹង app KlickClap នេះគឺខ្ញុំដកបានសម្រាប់ទូរស័ព្ទដៃមួយនេះគឺខ្ញុំដកបាន500បាទ$45បាទ.35សេនហើយអញ្ចឹងសម្រាប់ទូរស័ព្ទដៃមួយទៀតបាទសម្រាប់ទូរស័ព្ទដៃមួយទៀតហ្នឹងគឺខ្ញុំដកបាន$200ជាងអញ្ចឹងសរុបមកគឺខ្ញុំទទួលបាន$800បាទ$808បាទតាំងពីខ្ញុំរកជាមួយនឹង app មួយនេះណាបាទឥឡូវខ្ញុំសូមបង្ហាញបាទចំនួនទឹកលុយដែលនៅក្នុងទូរស័ព្ទដៃមួយទៀតបាទដែលខ្ញុំរកហ្នឹងគឺខ្ញុំដាក់2 account តែម្ដងបាទបងប្អូនគ្នាបាទនេះគឺជាចំនួនទឹកលុយដែលខ្ញុំរកនៅក្នុងទូរស័ព្ទដៃមួយទៀតហ្នឹងគឺ$263.35សេនបាទអញ្ចឹងសរុបមកគឺខ្ញុំទទួលបាន$800ដែរបាទគឺរកជាមួយនឹង app មួយនេះអញ្ចឹង app មួយនេះគឺស្រួលមែនតើបាទក្នុងការរកលុយហើយបងប្អូនគ្នាបើសិនជាចង់រកលុយបានច្រើនគឺបងប្អូនគ្នាត្រូវធ្វើការបាទត្រូវតែធ្វើការណែនាំមិត្តភ័ក្តិបានច្រើនបាទដើម្បីបំពេញនៅលេខកូដរបស់យើងទៅគឺយើងនឹងទទួលបានប្រអប់ដើម្បីធ្វើការបើកយករង្វាន់ហើយអូខេអញ្ចឹងបងប្អូនគ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយទៀតបាទពាក់ព័ន្ធនឹងការរកលុយដដែល